បាទសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់ជាទីគោរពបាទពីខ្ញុំបាទចង្រា CR សំណងទទួលមកការសាងសង់និងជួសជុលផ្ទះ25ខេត្តក្រុងបាទបាទនេះគឺជាសកម្មភាពក្រុមជាងកំពុងតែចាក់ធ្នឹមក្រែបនៅពីខាងលើលបងបាទការចាក់ធ្នឹមក្រែបនេះជួយការពារលបងកុំឲ្យមានការរំញោចធ្វើឲ្យប្រេះនៃសាច់ជញ្ជាំងនៃលបងបាទប្រសិនបើពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់មានចំណាប់អារម្មណ៍ធ្វើលបងដីលបងផ្ទះជួសជុលផ្ទះសាងសង់ផ្ទះតូចធំក្តី25ខេត្តក្រុងបាទអាចតាក់ទងមកខាងខ្ញុំបាទបានជារា CR សំណងទទួលមកការសាងសង់និងជួសជុលផ្ទះ25ខេត្តក្រុងបាទផ្ដល់ជូនពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់នៅទំនុកចិត្តគុណភាពសំណង់និងតម្លៃសមរម្យបាទជាចុងក្រោយក៏សូមគោរពជូនពរពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់មានសុខភាពល្អមានសុភមង្គលរកស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាបាទពីខ្ញុំបាទជារាសូមគោរពលាបាទ។